ក្រសួងសុខាភិបាលចង់ប្រមូលអ្នកចេះដឹងផ្នែកសុខាភិបាលបង្កើតមជ្ឈមណ្ឌលផលិតវ៉ាក់សាំងកូវីដ-19ដោយខ្លួនឯង ប៉ុន្តែចំពោះព័ត៌មានច្បាស់ការថាកម្ពុជាអាចផលិតវ៉ាក់សាំងបង្ការជំងឺកូវីដ-19នៅពេលណាវ៉ាក់សាំងប្រភេទអ្វីនិងមានឈ្មោះអ្វីនោះលោកមិនអាចបញ្ជាក់បាននោះទេពីព្រោះអ្វីដែលបានលើកឡើងនេះគ្រាន់តែជាការគិតនៅក្នុងពេលខាងមុខតែប៉ុណ្ណោះលោកមុំមិនហេងក៏បានថ្លែងបន្ថែមថាក្រសួងក៏នឹងពិចារណានៅក្នុងការពង្រីកឱសថបុរាណរបស់ខ្មែរដែលធ្លាប់ប្រើទៅជាថ្នាំសម័យដើម្បីអាចមានប្រសិទ្ធភាពសម្រាប់ព្យា